សូមក្រាបថ្វាយបង្គំដល់បដិជនព្រះអង្គម្ចាស់គ្រូហើយក៏សូមជម្រាបសួរដល់បងប្អូនយើងទាំងអស់គ្នាដែលមានវត្តមាននៅទីនេះចាសូមជម្រាបសួរទាំងអស់គ្នាដល់ពុកម៉ែបងប្អូនផងហើយក៏មានសំណួរដែលតាក់ទងទៅនឹងសង្គមរបស់យើងសប្ដាហ៍នេះគឺព័ត៌មានក្តៅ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 នៅក្តៅក្តៅឡើយនៅឆ្លងឆ្លាយគ្នាឡើយព្រះអង្គដាក់អញ្ចឹងអូខេអត់ដែរធ្លាប់កាន់ក្បាលមីក្រូចាសូមអធិស្ឋានគឺរឿងដែលកើតឡើងនៅក្នុងស្រុកខ្មែរយើងរាល់ថ្ងៃនោះរឿងថ្ងៃមុនគេចាប់ចោលស្រីបានចាប់កោសក់នោះដែលជគុណមានជ្រាបព័ត៌មានហ្នឹងនេះកណាហើយវាដល់ពេលក្រោយពីរឿងហ្នឹងកើតឡើងទៅវាមានមតិពីរចេញមកប្រឆាំងគ្នាមានមួយនោះចេញមកគាំទ្រចោលស្រឡាញ់ចោលអណិតចោលអាពេលគេវាយនោះណាចៅនឹងលើកដៃសំពងវល់ទៅថាគ្នាសំវល់ប៉ុណ្ណឹងហេតុអីនៅវាយនៅដាក់តនកម្មចាប់កោសកកោអីអញ្ចឹងមិនព្រមស្ដាប់ពាក្យអង្វររបស់ចៅហើយដល់ពេលមានមតិមួយទៀតនោះគេលើកឡើងថាហើយមិនអាណិតដល់ម្ចាស់ទ្រព្យផងដែលធ្លាប់ត្រូវចៅនឹងវាលួចនោះចាកណាហើយកណាអត់គ្រប់ត្រចៅឯងកណាគ្រប់ត្រខាងអ្នកជនរកខាងអ្នកណាអ្នកវាយគេកណាចង់សួរសំណួរដល់ប្រគុនចាស់ថាតើប្រគុនចាស់មានមតិឬក៏យោបល់យ៉ាងណាចំពោះបញ្ហាដែលកើតឡើងនឹងតាមមួយណាខុសមួយណាត្រូវកណាសូមអស់សំណួរអត់ទៅលឺហ្នឹងហើយមីក្រូថ្ងៃនេះស្អកកបន្តិចថាម៉េចស្ដាប់សំណួរបានទេមិញមើលគមត្រូចោលម៉ានអ្នកលើកដៃមើលហើយគមត្រូអ្នកកោសក់ចោលម៉ានអ្នកមែនតែនទៅហឹង្សាមិនអាចដោះស្រាយបញ្ហាបានល្អទេមនុស្សធ្វើអាក្រក់គួរតែទទួលពិន័យគួរតែទទួលទណ្ឌកម្មក៏ប៉ុន្តែវាសមគួរតែទណ្ឌកម្មនោះជាទណ្ឌកម្មកែប្រែមនុស្សហើយវាមិនសាងកំហុសវារស់ចោលនោះវាខុសបាត់ហើយប៉ុន្តែភ្លាមកាត់ក្តីភ្លាមនោះក៏វាខុសដែរព្រោះអីបើតាមច្បាប់អ្នកប្រព្រឹត្តខុសដែលមិនទាន់បានកាត់ក្តីគេហៅថាជនសង្ស័យមែនទេបើយើងកាត់ក្តីមុនការកាត់ទោសមានន័យថាយើងបើនៅស្រុកអាហ្នឹងស្រុកយើងអាចប្រៀបស្រុកគេបានណាណាអាហ្នឹងគឺរំលោភច្បាប់ដែរអាត្មាកាលទៅសហរដ្ឋអាមេរិកឡានដែលអាត្មាជិះទៅបុកឡានគេទៅបុកគេម្ដងអាគេបុកពីក្រោយម្ដងទៅលើកក្រោយនោះក្រាន់តបុកចឹងទៅអ្វីដែលគេខ្វល់នៅស្រុកគេគេអត់ខ្វល់ពីឡានគេទេគេខ្វល់ខ្លាចដៃគូមកខាងទៀតនោះមានគ្រោះថ្នាក់អីឬអត់ល្អទេគេចុះទៅសួរគ្នាមិនអាយុអូខេអាយុអូខេគេភ័យខ្លាចគេនឹងបកឲ្យមកខាងទៀតនឹងមានលបួសឬក៏ស្អីហើយយើងបើប៉ះគ្នាចឹងចុះមិនស្រុកយើងមិនបំវៃក៏បចោលឃើញទេជួនកាលពេលបុកជាកំហុសអចេតនាទេមែនទេពេលបុកណាស់មកនិយាយបែកតិចមនុស្សយើងវាមិនងាយពីណាទៅចង់ឲ្យបុកវាញ៉ៃញ៉ៃវាខូចឡានផងអីផងប៉ិនតែយើងអត់សួរហេតុផលអីគឺចោះទៅបចោលហ្មងបចោលឲ្យថតបោះ Facebook ទៀតហ្នឹងហើយដល់ពេលគេចោះឲ្យនៅពេលដែលដឹងថាទាំងសងខាងនឹងអត់មានលបួសដូចគេធូរទាំងអស់គ្នាអញ្ចឹងទៅបានគេយកកាតរៀងខ្លួនហើយខលហៅប៉ូលីសមានណារត់ទេស្រួលទេតែអញ្ចឹងហ្នឹងហើយហើយយើងនៅស្រុកខ្មែរឥឡូវលើសពីបញ្ហាហ្នឹងឲ្យតែបុកភ្លាមមិនដឹងបន្ទោសអ្នកណាទេរាល់ថ្ងៃអ្នកបុកគេក៏មិនហ៊ាននៅដែរអ្នកជេរថាយះអានេះបុករត់ឯងវាយឯងអាហ្នឹងមិនតន់ដល់រឿងគាត់ទេណាតដល់រឿងគាត់រត់ដូចគ្នាហ្នឹងពីព្រោះឯងមនុស្សលែងសួរខុសត្រូវអស់ហើយហ្នឹង
អញ្ចឹងនៅក្នុងសង្គមមួយដែលបង្កើតតែអំពើហិង្សាទោះបីជាយើងវាយទៅលើមនុស្សអាក្រក់ក៏ដោយប៉ុន្តែវាចេញពីហិង្សាវានឹងបង្កឲ្យមានភាពមិនល្អក្នុងសង្គមរបស់យើងធ្វើឲ្យមនុស្សខ្លាចលែងហ៊ានទទួលខុសត្រូវបុកហើយត្រូវរត់ចាំមករហូតឡើងខ្លះបុកហើយកិនបន្ថែមពួកបុកខ្លាចគេតវ៉ាច្រើនយើងកិនងាប់ទៅសងប៉ុន្មានលានជាប់ឃើញបង្កើតវប្បធម៌កាន់តែអាក្រក់ហ្នឹងហើយថ្ងៃមុនណាអីគ្រូបង្ហាត់ឆ្កែស្អីខ្មែរយើងប៉ុន្តែជាគ្រូបង្ហាត់ឆ្កែហ្នឹងហើយនឹងលើតាគេចិនចិនបុកហើយគេថយមកកិនទៀតហ្នឹងហើយនឹងច្បាប់អីគេទេអាត្មាឆ្ងល់អាទៅហ្នឹងបើអាបុកទី1បើគិតតាមកម្មផលបុកទី1គឺអចេតនាពពុទ្ធអត់កាត់ទោសហ្នឹងនៅពេលដែលបុកដោយអចេតនាព្រោះយើងអត់មានចង់បុកណាអាទី1អត់កាត់ទោសទេតែបើឃើញគេល្បួសហើយមកកាន់អានឹងជាចេតនាដោយពិតប្រកបជាចេតនាសម្រាប់មនុស្សមិនអាចបងប្រមាណលៀនរួចទេអាត្មាមិនយល់ច្បាប់ស្រុកយើងមិនដឹងថាបកកើតអីថាបុកបងប់ទៅវាស្រួលជាងអានោះនេះធៀបពិតអាបុកទី1បើគិតតាមច្បាប់កម្មផលវិញអត់មានចេតនាគ្មានទោសហ្មងអត់មានទោសតែបើច្បាប់ចរាចរណ៍គេត្រូវឲ្យទទួលទោសហ្មងអានឹងប៉ុន្តែបើអាទី2ដែលថយមកកិននេះអានឹងគឺទោសពេញទំហឹងហ្មងអានឹងចេតនាថ្មរាល់ថ្ងៃថ្មពេលឃើញគេវាយចោលណាថ្មខ្លាចអ្នកវាយចោលជាងចោលទៀតនេះចំពោះថ្មណាព្រោះខ្លាចនេះខ្លាចអញ្ចេះមិនដឹងថាជួនកាលចាប់ទៅត្រូវទៅជួនកាលចាប់ច្រឡំទៅក៏មានដែរលើកណានោះចាប់វៃចោលមួយដល់ចាប់បានដឹងថាមនុស្សគោគ្នាគណៈដើរជន់ដានចោលវៃគ្នាលឹងអាគ្នាស្រែកវាមិនរួចនោះវៃដល់ចិត្តងប់ឯងមិនគេមកតែនឹងទាំងពីរនឹងវាត្រូវតែមានទោសបើសិនជាអំពើហិង្សាវិធីសាស្ត្រដ៏ល្អបំផុតថ្មគិតថាក៏យើងមិនបណ្ដោយដែរបើយើងចាប់បានឧទាហរណ៍ថាវាមើលតាមទំហំនៃការលួចដែរបើសិនជាចោលនោះវាមានអាវុធវាប្លន់វាអីយើងទៅធ្វើស្លូតមួយមិនកើតវាបាញ់ងាប់អានឹងវិធីសាស្ត្រដែលកាចទៅវិញអីស្មានមិនថាទេពីព្រោះចោលនោះវាកាចចោលនោះវាមានអាវុធហើយបើយើងទៅដល់លួងអឺមីនាងអើយចេះចុះដាក់ងាប់ឥឡូវហ្នឹងចុះបើចោលនោះគ្រាន់តែឆក់គ្រាន់តែអីទូទៅដូចចោលស្រីចោលអីលបលាក់អីអញ្ចឹងអាចចាប់ឲ្យពមៀនខ្លះទៅប្រហែលដងក្រោយកំតត់អាគិតហ្នឹងហើយវិធីសាស្ត្រដែលល្អបំផុតថ្មថាចាប់ហើយខលប៉ូលីសអានេះវាអត់មានកំហុសហ្នឹងហើយនៅពេលដែលចាប់ហ្នឹងអ្នកចាប់ហ្នឹងក៏មិនបានដឹងថាពីមុនធ្លាប់ធ្វើចោលចឹងដែរអាត្មាឧទាហរណ៍ចេះវិញកំហុសបើវៃអាចឈឺមួយអាទិត្យទៅពីរអាទិត្យអាចឈប់ឈឺតែអាកោសក់នេះគ្នាវាតងោលរហូតនេះរាប់ខែនិស័យជាចោលមិនបាច់ដោះសក់ឲ្យពាក់សក់បានมันអាចរៀងដោយសារតែតងោលទេជាចិត្តជាចោលបួសជាលោកក៏នៅធ្វើចោលដែរអញ្ចឹងមែនអត់ចិត្តជាចោលមិនមែនសក់ជាចោលទេហ្នឹងហើយបើថាបើគិតថាចាប់កោអញ្ចឹងលែងលួចចុះទៅលួចទៅទូកម៉ាទៅវាមិនខ្មិចលួចទៅយប់ទៅវាល្មិចហ្នឹងហើយអូអាហ្នឹងគ្រាន់តែស្ទៀវទៅទៀតណាឈប់នៅស្រុកហ្នឹងទៅនៅស្រុកផ្សេងលួចទៀតស្មានថាវាអត់អស់ចោលដោយសារអំពើហិង្សាទេហ្នឹងហើយអត់អាចស្មានថាមិនអាចត
đó là nà sông cung môi mình bằng rừng bạp mình ấy ơi là ơ thế hay nó tại vì chưa chôn nẹ viên thì cháy nó không biết ơ thế mình ơ thế nó tình chân anh hay thầm em mình tự con trô chào thế thầm em này dây rương nắng nẹ nó ô xử lý mới chê thầm em thà thầm em nắng có thà chân bà chào nó tôi lụi mày lụi anh mà nâng à bà thầm em xu anh chê tôi vinh à lâu bà chào nó côn lụi anh mà ấy xu chân tôi vinh á nè bà chào nó côn bao nhiêu mình chập cầu đây ngành đang cần tha rồi rui tới nè chẳng ban là atma sắc xa mê riêng mùi bộ vật chân chết xây nâu bật tê bà tên nó đôi chìa lập biếp được vụ Islam á bà nà quạt nâng ca quạt ở dụ bà hai chìa chất đọc cho nám vụ ưu tiêm nâng bà ca thật trâu vây cho cọng nâng bay thằng ngày tiệt bà quạt với ca nâu khang rõ thời ba lần khang bà mô lại cả xa ấy tại chân bà quạt bà quạt ôi chùm liệt luôn muốn quạt từ dụ ai cả xa bộ tiêm các bát bịa sàn giá vay cho dục nâng vay cho dục nâng bánh và bốc quạt nung múc quạt này cái này ta có slot bên này để cái bánh và bốc hàng múc nâng á bà mẹ anh nam cày tiết mà đai quạt nung ôn sậy quạt trâu bộ tiêm nâng sầm lấp nung múc quạt tiệt à lớn thì quạt ở dụ bài chỉ xài sập chiêng chân bên dưới bị pain với nhá, bị chư chập với khăng ấy, khăng ấy khơi mục mục những bờ sập của mọi khơi, là mồm ấy nữa, bờ không rương chân ấy cứ cùng nung son sặc, cùng nung son sặc, quạt tôi đi làm đấy, sập tao quạt miên chìm này khôn quạt mới quạt cất thà, xích đây chư chập nó với chư bề hơi, để chư nó với vua ở đây sao mai khơi nhập bốc chử sao mai khơi mà đai cái bánh chử ta buông lái cái bộ bố ta sọc với cọm tâu thế à sọc năng sọp á là hốt đó cọt cất khơi tha nẹ một bánh ở bốc quát á có chỉ chun ruông cổ đài đó bê chìm nét đăng quát có riêng ban chân á khơi khóc bí mà nước xà mạnh hai có mình ban đăng tha nẹ na mũi chì nẹ bánh đài còn đăng thả bụ ụ tiềm chân bây giờ tôi sầm lấp bụi tiêm từng ở trâu ấy, à đấy, hay là hốt cọt khơi tha, nẹt từng ở nô á, co chỉ nẹt rong cua đai, bị chôn mà nô cúm á, mà nô cúm ở khơi chiết sạc luôn ai nóng, chiết sạc trâu, cái nhé, đằng chân sầm tập cọt trong riêng say mũi đâm bây giờ tôi chạy chìm nẹt đắng đó chôn chiết bỏ cọt, tụ bây đắng tha, ạ son thì sọc cọt đòi, cọt tha mua hạt để chôn chiết cọt chỉ bằng cái mua hạt từ mũi cọt cứ ạ vít chia lùng ngon chưa ta mà nô cung cái bà châu nâng cái mai dương sở mai bộ bộ em khởi nhé hay mà nô chung bà châu ấy kế sẽ này hà chiết tôi xua mai có hôm á sẽ này hà chiết á mình chẳng à biệt sẽ này hà chiết tiếng ngờ ngất ngôn lăng để bánh khả nha sở lạp khả nha nghe ấy chùm này muối đại prai khai mình trăm tay mình song sắc mình cung cuốn thế bài tôi chỉ quạt cá chặt ạ nó cru từ chui chuồn chiết năng bình tiếng ủ tiêm tiếng mình ủ tiêm ấy năng côn trao cho non cõi quạt tư bờ riền đâm bay oi mà nu bận đo nơi côn ở thò oi mà nu miên càng nghĩa thở oi mà nu che bọc co bạch chi bạch cam khôn ấy mà nu nâng miên cầm nứt phừ thà quạt cất khơi chắc hay à xích đây là bọc quạt năng á với từ heal từ chia ba chỉ ngư phao chặt bọc quạt đại quạt đại quạt chư chập du hơi nọ, nè nghe, chẳng bàn, bộ phốt có bằng riêng chẳng, nè đại kỳ rô san được hiệp khơi mui mui kỳ khơi tha only compassion can heal suffering, miên tai mê ta thua, miên tài cả ạ nụ cruộc bẩn nọ, để ai bẩn sạp nọ ẩm bờ hàng xa không xung công bàn,
ប៉ុន្តែទល់កម្រិតមនុស្សចិត្តខ្ពស់បានគិតឃើញអាហ្នឹងបើកម្រិតធម្មតាគឺត្រឹមតែសងសឹកនឹងឯងចប់ហើយបើមិនសងសឹកគឺអន់នឹងហ្មងមែនទេហើយដូចយើងក្នុងសង្គមយើងយើងវាយប្រហារគ្នាអីស្មានថាមិនមែនជាវិធីព្យាបាលទេយើងហងាយទូបីមិនបានចាប់កោសក់ក៏វាយអាពីចង្អាយតាម Facebook នេះក៏ខ្លាំងដែរមែនទេបចោគ្នាកប់កប់ជើងកាមនុស្សហើយមនុស្សលេងទៅបិញ្ជេម៉ែគេនោះសាហាវហ្នឹងណាហើយហើយឲ្យមនុស្សទៅចូលគ្នាមិនកើតបើយើងវាយគ្នាម៉ងម៉ងចាំអាត្មាលើកឧទាហរណ៍មួយនរណាគេជាជនអកតេធัวដូចនៅអូស្ត្រាលីក៏ដោយអាមេរិកក៏ដោយនិយាយពីជនជាតិចម្រុះរាប់រយតែហេតុអីមកគេនៅជាមួយគ្នាសុខច្បាប់ឃើញទេច្បាប់គ្មានហេតុផលទេមានពេលខ្លះបើណៃមិនធ្វើគឺចូលប្រូនឹងច្បាប់ហេតុផលគឺសម្រាប់តែយើងលីតជីវិតរបស់យើងដើម្បីឲ្យមានសេចក្តីសុខភីសក្នុងចិត្តអាហ្នឹងគិតហេតុផលតែបើនៅក្នុងច្បាប់គ្មានហេតុផលច្រើនទេឧទាហរណ៍ដូចច្បាប់បើកបរអាត្រូវនេះត្រូវឲ្យ give way ត្រូវឲ្យផ្លូវគេហើយកុំនៅសួរធ្វើអញ្ចឹងសិនទៅប្រឡងជាប់ហើយមិនអញ្ចឹងដូច្នេះអាត្មានៅតែមិនគ្រប់គ្រងទៅការវាយប្រហារគ្នាសាហាវពេកហ្នឹងមកអត់គាំទ្រឃើញមកឃើញដែរខ្លះទៅជន់ក្បាលពោះធាក់ក្បាលពោះអីអីចឹងថ្មមិនដែលឃើញប្រទេសណាអាចអស់ចោលដោយអំពើអញ្ចឹងដោយមិនមានរៀបចំច្បាប់ទេមានតែការរៀបចំច្បាប់ទេដែលអាចអស់ចោលបានជេរបចោលគ្នាចាប់ចោលໄວអត់អស់ចោលកណ្ដាសាហាវធ្វើចឹងចោលកណ្ដាសាហាវថ្ងៃហ្នឹងធ្វើចឹងចាប់គេបានអញ្ចឹងលើកក្រោយចោលលែងឲ្យអ្នកឯងចាប់បានអញ្ចឹងត្រូវមានអាវុធការពារខ្លួនជាវិធីសាស្ត្រចោលកណ្ដាសាហាវដែរសងសឹកគ្នាទៅវិញទៅមកប៉ិនអញ្ចឹងអ្នកវាយចោលចង់វាយអាត្មាទៀតហ្នឹងស្រួលអាត្មាមិនកាន់ជើងចោលថាតែគួរតែមានវិធីសាស្ត្រមួយដែលល្អមើលបន្តិចទស្សនភាពចាប់អញ្ចឹងឧទាហរណ៍បរទេសឃើញគឺចង់ទៅលេងស្រុកយើងហ្នឹងឃើញអសន្តិសុខណាមើលអញ្ចឹងឃើញអាក្រក់មើលមែនទេណាអាក្រក់មើលពោះខ្លះវាយចោលដល់ស្លាប់ទោសខ្លះអត់ដល់ស្លាប់ឯងត្រឹមលួចម៉ូតូត្រឹមអីអីនេះទោសអត់ដល់ស្លាប់ទេប៉ុន្តែយើងកាត់ក្តីអាដុំអត់ដូចភូសផាសបែកឈាមងាប់បាត់ឃើញវាសាហាវជាងចោលឥឡូវចោលលួចត្រូវម៉ូតូយើងហើយប៉ុន្តែយើងវាយចោលដល់ស្លាប់សួរថាបើណាខ្លាំងជាងតម្លៃជីវិតនឹងម៉ូតូខុសគ្នាប៉ុន្តែថាអញ្ចឹងថាភ្នាក់អត្មាគេមិនតន់លួចរបស់លោកឯងចាំមើលសិនអញ្ចឹងមើលគេលួចមើលតែមានអីទៀតទេឬក៏ដល់ម៉ោងហើយយើងថាមិនចាស់នឹងដូចវាប្រឆាំងច្បាប់ធម្មជាតិហ្នឹងណាវាគ្រាន់តែចេះទេមនុស្សខ្លះវា look younger than age ព្រោះថាអត់ចាស់នោះមិនមែនទេកាន់មើលទៅចង្អាយរឿងក្មេងដល់មើលចិត្តមកដឹងមុខកាន់មើលដូចជាក្មេងតែមិនមែនថាមិនចាស់ទេ
ពេលមើលច្រឡំមើលចៅហ្នឹងឯងចាំមើលទៅយ៉ាងណាហ្នឹងអានឹងមើលពីយ៉ាងណាហើយបងអត់ទេគាត់ថាចាំតែមើលទៅយាយណាគាត់ងើបមករៀងលឺចកងអីចឹងណាស្ត្រីណាដែលលឺចកងពេលពេលងើបឡើងច្រត់ចកងហ្នឹងហើយអានឹងដល់មើលពីយ៉ាងណានោះមើលចិត្តដឹងយាយឥឡូវហ្នឹងតែមើលទៅវាមើលទៅដូចក្មេងអញ្ចឹងពោះចូលសិទ្ធិឲ្យគេតែងខ្លួនស្អាតស្អាតនោះហើយកូនចៅអីច្រឡំច្រឡំទាំងគ្នាហ្នឹងប៉ុន្តែមនុស្សតែស្គាល់គ្នាយូរកលេចទៅដឹងកលេចទៅដឹងអ្នកដែលមិនមើលទៅមិនសូវស្គាល់ហ្នឹងមកពីអត់ដែលឃើញដល់ដែលឃើញតែងខ្លួនទៅប្រហែលប្រហែលទៅគ្នាហ្នឹងបើថាអត់ចាស់ហ្មងវាមិនមែនអញ្ចឹងហ្នឹងអត់ហ្នឹងអត់ចាស់ហ្មងដូចហ្នឹងបុណ្យដែលឲ្យរូបស្អាតគឺកុំខឹងច្រើនហើយរូបអាក្រក់តាមមកផ្លេតដឹងខឹងខ្លាំងមើលកញ្ចក់ដឹងនឹងចិត្តអនុគ្រោះច្រើនមនុស្សយើងចិត្តអាប់អួរច្រើនមុខក៏ឆាប់ចាស់ដែរចិត្តស្រស់ថ្លាចិត្តមិនសូវពិបាកអត់ងាយចាស់ដេកលក់ស្រួលមិនបាច់ចាំទៅជាតិក្រោយទេទៅជាតិហ្នឹងមើលមនុស្សណាពិបាកចិត្តខ្លាំងឆាប់ចាស់មែនទេហ្នឹងហើយតែមិនសូវពិបាកចិត្តហើយដូចថ្មអីគេច្រឡំថានៅក្មេងតែនឹងប៉ិនខ្សែជាងហ្នឹងម៉ូអត់សូវមានអីអត់សូវមានមានន័យថាមិនតាន់មាននាងធ្វើឲ្យពិបាកហ្នឹងហើយបុណ្យដ៏ល្អបំផុតហ្នឹងគឺចិត្តល្អហ្នឹងឯងការអនុគ្រោះច្រើនហើយរឿងកម្លាំងអាចរុញតម្រីអាហ្នឹងក៏ពីថាស្មាមិនសូវជឿទេអីមនុស្សប្រពន្ធម៉ានហើយចុះតម្រៃប្រពន្ធម៉ានយកម្រាមពីរទៅចត់ចេះទៅតម្រៃអុកគូតហ្នឹងអាហ្នឹងវាឡើងហ៊ាននិយាយពាក្យហ្នឹងអាមើលទៅដូចវាមិន make sense ណាអាហ្នឹងក៏ពីរថាទេបើថាមានកម្លាំងមានកំហែងល្វះល្វីហើយកម្លាំងច្រត់ដល់តម្រៃហើយងើបចាំបាច់ច្រត់ចង្គង់យើងគិតមើលមែនទេគិតទេយើងគិតទេបើដល់ខ្លាំងងើបព្រិចព្រិចចាំបាច់ច្រត់ចង្គង់ទេបើខ្លាំងដល់ច្រត់តម្រៃបានអញ្ចឹងបានថ្មសរុបមកវិញថារឿងរ៉ាវទាំងឡាយខ្លះបើវាហួសពីវិស័យយើងគិតពេកកុំគិតវាពពុតឲ្យយើងគិតស្អីដែលយើងពិសោធន៍បានដូចជាចិត្តរបស់យើងធ្វើម៉េចចិត្តនឹងបានសេចក្តីសុខសេចក្តីស្ងប់អល់ថ្ងៃនោះហើយអារឿងប្រវត្តិនោះគេសរសេរទេសរសេរខុសគ្នាប្រវត្តិនោះនេះសរសេរផ្សេងទៅប្រវត្តិនោះស្រីលង្កាប្រភេទផ្សេងផ្សេងទៅវាខុសខុសគ្នាប្រវត្តិគេអាចសរសេរបានតែសច្ចធម៌มันអាចនរណាបំភ្លៃបានទេអញ្ចឹងព្យាយាមរៀនសច្ចធម៌ល្អហ្នឹងហើយហើយរឿងបើថាយករឿងមកឲ្យស្មាបច្ចៈទៅមែនអត់មិនដឹងអារឿងរបស់គេគេសរសេរមកអញ្ចឹងហ្នឹងមានអីទៀតទេអើគណៈសុំថ្វាយគុំលោកចាស់គ្រូហើយនឹងបដិជ្ជគុណទាំងពីរព្រះអង្គអសំណួរខ្ញុំគណៈចង់ឲ្យលោកចាស់គ្រូសំដែងអំពីការងារទាំងឡាយណាដែលមិនច្របូកច្របល់គឺមង្គលសូត្រហើយការងារទាំងឡាយនឹងដែលមិនច្របូកច្របល់នឹងដល់ពេលបន្ទាប់ពីយើងធ្វើមាតុភូមិនិវត្តន៍វិញតើយើងត្រូវធ្វើរៀបចំខ្លួនបែបម៉េចដើម្បីឲ្យជីវិតយើងភ្លឺស្វាងកណ្ណាមានតែប៉ុណ្ណឹងលោកចាស់អឺឆ្លើយខ្លីការងារមិនច្បូកច្បល់គឺការងារដែលមានសណ្ដាប់ធ្នាប់ឧទាហរណ៍ថាក្នុងមួយថ្ងៃស្អែកយើងត្រូវធ្វើអីខ្លះមិនច្បូកច្បល់គេមានអាដាយរីអឺសុភៅយើងទៅ shopping ក៏ដែរបើទៅទិញនេះតង់ទិញនោះផងយើងអត់កត់ទុកទៅដល់ភ្លេចឃើញណាអញ្ចឹងគេរៀបរៀងគេទិញអីខ្លះទិញអីខ្លះអារបៀបរៀបជាណូតទុកចឹងឯងជាការងារដែលមិនច្របោកច្របល់ប្រើប្រាស់ស្អីស្អីវាត្រូវតាមកលងរបស់វាឧទាហរណ៍ថានៅស្រុកយើងពាក្យថាមិនច្របោកច្របល់មិនចំពោះតែការងាររៀនសូត្រឬក៏ការងារធ្វើអីសំបីតែការងាររស់ស៊ីដូចគ្នាចឹងដែរវា
ដាក់ឲ្យចំទឹះរបស់វាឧទាហរណ៍ថាអឺដល់ខែសាព្រោះលុយតាមពិតត្រូវចំណាយដែរប៉ុន្តែលុយសម្រាប់ត្រៀមស្រូវពូជសម្រាប់អីសម្រាប់ធ្វើយើងអត់យកទៅធ្វើអាហ្នឹងយើងយកទៅទិញខ្សែកពាក់វាចំណាយអត់ត្រូវរឿងឃើញឃើញវាច្បោកច្បល់អញ្ចឹងវាឲ្យដល់ពេលត្រូវទិញទុកចងការធនាគារយកមកទិញវិញតែបើលុយនឹងទុកកំតាន់អាចទិញអាហ្នឹងយកទុកទិញស្រូវពូជអត់មានជាពាក់ការគេសោះឃើញទេអាហ្នឹងវាការគិតត្រូវហើយនឹងរៀបចំត្រូវនឹងការងារមិនច្របោកច្របល់អានពាក្យនិយាយស្រួលទេប៉ុន្តែធ្វើតែយើងហ្នឹងតែរៀនធ្វើហ្នឹងឆ្លើយខ្លីប៉ុណ្ណឹងសិនហ្នឹងដាក់នេះបានលឺចូលណាកណាសូមថ្វាយគុំលោកគ្រូជាម្ចាស់និងព្រះអង្គពីព្រះអង្គដែរនិមន្តគង់នៅទីនេះផ្ទាល់ហើយនឹងបងប្អូនដែលបានអញ្ជើញមកចូលរួមទាំងអស់គ្នាថ្ងៃនេះកណាគ្រាន់តែមានសំណួរចង់សួរថាពីព្រះពុទ្ធសាសនាដែលតាំងនៅឲ្យគ្រប់ចំនួន 5,000 ព្រះវស្សាហ្នឹងដែលព្រះសម្មាសម្ពុទ្ធដែលមានពុទ្ធដីកាថាព្រះពុទ្ធសាសនាយើងតាំងនៅ 5,000 ព្រះវស្សាបានអាស្រ័យលើបរិស័ទ4ពួកមានព្រះសង្ឃនឹងភិក្ខុណីតែសប្តាហ៍ភិក្ខុណីបានអស់ហើយតែព្រះអង្គបានមានពុទ្ធដីកាថាទៅលើសាមណេរហើយនឹងឧបាសកឧបាសិកាអញ្ចឹងកណាគ្រាន់ចង់ឲ្យព្រះអង្គបកស្រាយនិងជួយបញ្យលបងបងប្អូនប្អូនដែរអញ្ជើញមកទាំងអស់គ្នាដើម្បីឲ្យមានប្រយោជន៍ទៅអនាគតដើម្បីពុទ្ធសាសនាយើងរុងរឿងឲ្យបានប្រណិប័តទៅតាមពុទ្ធអាវ័តរបស់ព្រះពុទ្ធសាសនាហើយមួយសំណួរទៀតខ្ញុំគ្រាន់តែចង់សុំនិយាយរឿងនេះបន្តិចថាប្រជាជនរបស់យើងដែលបានមកធ្វើការនៅប្រទេសកូរ៉េទាំងអស់ហ្នឹងតែងតែជួបបញ្ហាមួយដែលមាន stress លោកគ្រូមានបញ្ហានៅក្នុងចិត្តដែលมันអាចដោះស្រាយបានអ្នកខ្លះអាចឈានដល់សម្លាប់ខ្លួនក៏មានអ្នកខ្លះដោយគ្មានវិធីដោះស្រាយអញ្ចឹងលោកគ្រូអ្នកខ្លះក៏លេបថ្នាំអញ្ចឹងហើយខ្ញុំសូមឲ្យលោកគ្រូជួយបញ្យលដល់បងប្អូនទាំងអស់គ្នាដើម្បីជាប្រយោជន៍ដល់បងប្អូនទាំងអស់គ្នាអរគុណលោកគ្រូរឿងពុទ្ធសាសនាត្រូវបាត់បង់ទៅ5000ឆ្នាំអីកុំភ័យពេក5000ឆ្នាំនៅយូរហ៎ទុំបាន2500ជាងហើយនៅជាង2000ទៀតយូរណាណាកំភៃពេកដែលភ័យមែនទែននោះគឺភ័យសម្រាប់ខ្លួនឯងដែលมันបានដើរត្រូវហ្នឹងហើយព្រោះដូចញាតិញោមគាត់ឲ្យពោអាត្មាគាត់ឲ្យពោថាម៉េចឲ្យអាត្មានៅចឹងឲ្យអាត្មាទ្រទ្រង់ពុទ្ធសាសនាបានគ្រប់5000ឆ្នាំចិត្តថាបងអាត្មានៅអាយុប្រមាណហ្នឹងហើយក្នុងគំនិតពួកគាត់ហាក់ដូចជាពុទ្ធសាសនាជាស្អីសំខាន់មួយប៉ុន្តែខ្លួនគាត់នៅឆ្ងាយពីអនុងអ្វីដែលពុទ្ធព្រះអង្គចង់ផ្ដោតនោះមិនមែនជាទ្រង់ទ្រាយអីខាងក្រៅពីការយល់ដឹងនិងការបដិបត្តិរបស់យើងទេហ្នឹងហើយនៅប៉ុណ្ណាប៉ុណ្ណឹងដូចការព្យាករគ្រាន់តែថាព្រះអង្គដឹងថាថ្ងៃតែប្រហែលម៉ោងទីនោះវាអស់ហើយប៉ុន្តែมันសំខាន់ថាវាអស់ឬអត់ទេសំខាន់ថាពេលដែលថ្ងៃនៅនឹងតើយើងប្រើពន្លឺថ្ងៃនឹងដើម្បីសម្រេចកិច្ចការងារនឹងយ៉ាងម៉េចបើយើងមិនខ្វល់ទេដល់ពេលអាថ្ងៃនឹងអស់ដដែលតែបើគេចេះប្រើពន្លឺថ្ងៃនឹងគេនឹងបានប្រយោជន៍ពីពន្លឺថ្ងៃដោយពុទ្ធសាសនាចឹងព្រះអង្គប្រាប់នឹងព្រះអង្គដឹងថាវានឹងអស់ក៏ប៉ុន្តែហេតុអីមិនព្រះអង្គនិយាយពាក្យនឹងបើវាត្រូវតែអស់ដដែលនោះឲ្យដឹងថារបស់ល្អនឹងវាមិនមែនចេះតែមានរហូតទេបើអ្នកមិនប្រឹងអ្នកមិនយកចិត្តទុកដាក់ដល់ពេលវាអស់ទៅវាអត់នឹងឯងតែប៉ុណ្្នឹងហើយក៏ព្រះអង្គមិនទៅកើតទុកអីជាមួយយើងដែរអញ្ចឹងណាហើយរឿង stress រលហូតដល់ទៅ depression ជំងឺបាក់ទឹកចិត្តឬក៏តបប្រមល់ anxiety មានគ្រប់កន្លែងគ្រប់ជាតិសាសន៍ជាពិសេសនៅកូរ៉េហ្នឹងមិនមែនតែខ្មែរយើងមកកូរ៉េទៅកូរ៉េខ្លួនឯងហ្នឹងតួកុនល្បីល្បីសម្រាប់ខ្លួនញយ
្រោះអីពីព្រោះនៅតំបន់ណាដែលមានការប្រកួតប្រជែងកាន់តែខ្លាំងកម្រិតនៃការកើត depression ហ្នឹងកាន់តែខ្លាំងដែរហើយឲ្យអាត្មាជួយយ៉ាងម៉េចអាត្មាជួយមិនកើតទេក្រៅពីខ្លួនឯងជួយខ្លួនឯងគ្រាន់តែមានវិធីសាស្ត្រដែលបើកឡានដែលជិះម៉ូតូហ្នឹងហើយដែលទៅដល់ផ្លូវតលធ្វើម៉េចហ្នឹងហើយងាយយំផុតបើមិនបត់បើមិនបត់ក្រោយក៏ងាកទៅនេះងាកទៅនោះចាំបាច់បុកអញ្ចឹងទៅអីមនុស្សយើងចេះតែអញ្ចឹងចេះតែដល់កន្លែងមួយថាតល់ច្រកហើយថាយើងអ្នកធ្វើឲ្យតល់ទេតាមពិតផ្លូវមានច្រើនណាស់មែនទេផ្លូវនៃជីវិតមានច្រើនណាស់ប៉ុន្តែមនុស្សយើងដែលឆាប់ចូលទៅ depression ដោយសារនៅក្នុងជីវិតគាត់ចេះតែចង់បានភាពងាយស្រួលឬក៏អាការបន់ស្រំសុំអញ្ចឹងចេះដល់វាអត់បានដូចចិត្តក៏វាទៅជាខកចិត្តហើយវាទៅជា depression ដែរអង់គ្លេសគេប្រើពាក្យមួយថា iron sharpen iron ឬក៏ tough thing make you tougher tough time make you tougher ដែកសំលៀងដែកឬក៏ពេលវេលាដែលតឹងតែងបំផុតធ្វើឲ្យជីវិតរបស់អ្នករឹងប៉ឹងយើងយកជែកយកសំលៀងកបិតមុតឯងដាច់ជែកដាច់ដែកចង់ឲ្យកបិតយើងកាន់តែមុតវាទល់តែសំលៀងជាមួយនឹងរបស់រឹងមិនអញ្ចឹងជីវិតនេះមានកម្លាំងជីវិតនេះរឹងមាំទៅបានវាទល់តែឆ្លងកាត់រឿងដែលលំបាទដូចអ្នកប្រកួតអញ្ចឹងដូចអ្នកប្រកួតអញ្ចឹងចង់ខ្លាយជាកីឡាប្រចាំប្រទេសបដាលអីក៏ដោយបើចង់វាយទៅជាមួយគូកំដរហ្នឹងអាហ្នឹងនៅប៉ុណ្ណឹងរហូតទេតើចង់ទៅវាយជាមួយអេប៊ូថងអីនោះមិនអេប៊ូថងវាយលេងកើឥឡូវហ្នឹងហើយហ្នឹងហើយកៅអីអីកៅរំចង់ហ្នឹងហើយដល់ទៅបានវាយមួយអ្នកខ្លាំងអាហ្នឹងបានវាឡើងកោតមិនអញ្ចឹងជីវិតដូចគ្នាអញ្ចឹងយើងអាចអរគុណចំពោះរឿងដែលស្រួលរឿងដែលងាយក៏ប៉ុន្តែមនុស្សដែលមានទស្សនៈវិស័យវែងឆ្ងាយគេអាចអរគុណចំពោះរឿងដែលលំបាកបំផុតនៅក្នុងជីវិតដែលស្ថានភាពលំបាកនោះអាចធ្វើឲ្យគេរឹងប៉ឹងសូម្បីតែក្នុងមុខជំនួញសូម្បីតែក្នុងរឿងស្នេហាដូចគ្នាដែរអ្នកខ្លះបែកមួយហ្នឹងរស់លែងកើតហ្មងមានឃើញហ្នឹងគេអាដៃហ៎ឈឺហ៎ដែរអាហ្នឹងហើយអាត្មាជីវិតរបស់យើងវាសមណាស់ស្លាប់ឧទាហរណ៍ចេះស្លាប់ដូចនាងទាវអានឹងថាអូវាមិនភក្តីភាពណាហ្នឹងហើយពីព្រោះអីទុំអត់បានបែកចិត្តទេហើយទុំស្លាប់ទៅតាមអានឹងវាមួយយ៉ាងដែរហើយបើអ្នកស្លាប់រាល់ថ្ងៃអត់ដែរស្លាប់ជាមួយមនុស្សស្មោះមួយគ្នាណាស្លាប់អាគេបែកចិត្តហើយហ្នឹងណាមែនទេភាកច្រើនអញ្ចឹងហ៎ព្រោះអីបានទៅជាអញ្ចឹងចង់ដើរជាតួឯកមិនមែនតួឯកទេអានឹងខ្លាចជាតួអាចបាត់ហើយយើងសម្លាប់ខ្លួនក៏គេអត់រំភើបចិត្តដែរមែនអត់អ្នកដែលរំភើបចិត្តព្រោះយើងសម្លាប់ខ្លួនទាល់តែអ្នកនោះកំពុងស្រឡាញ់យើងខ្លាំងណាស់អានឹងបានគេរំភើបចិត្តហើយដល់គេបែកចិត្តទៅយើងសម្លាប់ខ្លួនគេថាអងប់ស្រឡាញ់កុំអស់អាណាមើលទៀមទៀននិយាយលេងទេប៉ុន្តែស្អីក៏ដោយនៅលើវិធីគិតផ្លាស់ប្ដូរវិធីគិតបន្តិចសកម្មភាពយើងក៏ប្លែកលទ្ធផលក៏ប្លែកឧទាហរណ៍ដូចអង់គ្លេសគេប្រើពាក្យ no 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 មានន័យថាម៉េច no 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 ប៉ុន្តែបើគេគិតទៅជា positive meaning វិញក៏បានដែរគិតទៅជាវិជ្ជមានវិញ no វាមកពាក្យសិនអក្សរ n និង o n នឹងគឺ next មានន័យថាបន្ទាប់អូនឹង opportunity ឱកាសមានន័យថាឱកាសបន្តទៀតអត់បានពេលហ្នឹងថ្ងៃក្រោយទៀតថ្ងៃមុនក្មេងណាមួយប្រឡងបាក់ដប់អត់ជាប់ចងកបាត់
អត់តាន់បាននិចផងហ្នឹងបញ្ចប់ខ្លួនឯងត្រឹមប៉ុណ្្នឹងដោយសារអីគាត់ឃើញផ្លូវតល់របស់គាត់ត្រឹមអត់ជាប់បាក់ដប់ប៉ុណ្្នឹងឃើញទេស្អីក៏ដោយកាលណាយើងដាក់វាឲ្យនៅជាសម្ពាធដល់យើងទីបំផុតសំបីតរស់ក៏យើងរស់អត់កើតដែរគ្រប់យ៉ាងទាំងអស់បើយើងអត់ប្រាថ្នាវាពេកប្រើវាគ្រាន់តែជារបស់ដែលជារបស់ត្រូវការទេរបស់មួយដែលយើងមិនអាចបាត់បានគឺជីវិតរបស់យើងនេះឯងចាស់និយាយថាខ្លួនរស់របស់កើតខ្លួនរស់របស់កើតប៉ុន្តែរាល់ថ្ងៃដោយសារយើងរៀនសម្លឹងទៅខាងក្រៅច្រើនពេកបានយើងទុកខ្លួនយើងចោលស្កលលីសាឡុងហ្នឹងគាត់និយាយពាក្យមួយថា the more you value things the less you value yourselfកាលណាអ្នកឲ្យតម្លៃរបស់ខាងក្រៅច្រើនពេកអ្នកពិតជាបន្ថោកតម្លៃខ្លួនឯងអ្នកភ្លេចតម្លៃខ្លួនឯងថ្មឧទាហរណ៍ឲ្យបងប្អូនគិតបន្តិចថាបើយើងដើរទៅក្នុងព្រៃហើយយើងជួបមនុស្សចម្លែកមួយគេឲ្យពេជ្រមួយកេះពេជ្រមែនទេណាឲ្យមួយកេះយោហ៎យោហ៎យោតែគេសុំវិញតែម្យ៉ាងឯងសុំក្បាលយើងសូត្រក្បាលយើងនឹងពេចណាថ្លៃជាងកាត់ថ្លៃមិនបានទេអានេះហ្នឹងហើយប៉ុន្តែមនុស្សដោយសារអត់បានពិចារណាអាតម្លៃដែលមានហ្នឹងបាត់នេះបន្តិចចងកបាត់នេះបន្តិចចងកថាក្បាលហ្នឹងវាថោកពេកហើយដល់ចឹងឃើញទេព្រោះហេតុដូច្នោះបានពពុទ្ធហ្នឹងព្រះអង្គបង្រៀនឲ្យយើងស្វែងរកពីក្នុងទៅវិញស្វែងរកពីក្នុងទៅវិញdepression ម្យ៉ាងទៀតគឺការប្រៀបធៀបអូគេអញ្ចេះគេអញ្ចោះអញនឹងមិនដូចគេមានទេមានអញ្ចឹងទេគ្រួសារគេបានសុខអេលើកមុនហ្នឹងដូចតំណឹងឯងមានមកអត់ម្នាក់សួរថាមានស្នេហ៍មិនដែលគប់គេនោះណាមានមកអត់អត់មកទេថ្ងៃនេះថាម៉េចអើបែបគប់ហើយបានលេងមកកម្មថា3 4ដងហើយមិនដាស់គប់សោះជួបតែអ្នកក្បត់អីណានោះហ្នឹងហើយការប្រៀបធៀបឲ្យតែយើងប្រៀបធៀបជាមួយនឹងអ្នកដតីគឺបន្ថែមបន្ទុកខ្លួនឯងទោះបីប្រៀបពេលខ្លះធ្វើឲ្យយើងសប្បាយចិត្តក៏ដោយតែវានឹងងាយធ្លាក់ទៅវិញឧទាហរណ៍ថាបើប្រៀបរឿងចេះគង់គេចេះជាងយើងប្រៀបរឿងសង្ហារឿងស្អាតគង់គេស្អាតជាងយើងប្រៀបរឿងមានរឿងក្រគង់គេមានជាងយើងងាយឲ្យយើងពេញចិត្តនឹងការប្រៀបធៀបនឹងអ្នកដទៃទេតែប្រៀបធៀបម្យ៉ាងទៀតបើយើងប្រៀបធៀបនឹងខ្លួនឯងឧទាហរណ៍ថាពីមុនយើងរត់តលុយ500រៀលដាក់កប៉ោមិនបានផងឥឡូវចាយសល់លុយវុនពីមុនកណាโรโมโตជីះមិនបានផងឥឡូវជីះសិនតាអេរ៉ូផ្លានគិតអញ្ចឹងទៅណាអូសប្បាយចិត្តខ្លះប្រៀបនឹងខ្លួនយើងប្រៀបនឹងអ្វីដែលលំបាកដែលយើងឆ្លងកាត់មកធ្វើឲ្យយើង stronger ប្រើទូរស័ព្ទឬកុំព្យូទ័រមានប្រើកុំព្យូទ័រហ្នឹងហើយកុំព្យូទ័របើសិនជាមាន virus ច្រើនមិនដែរដើម្បីឲ្យកុំព្យូទ័រហ្នឹងវាដើរស្រួលវិញត្រូវធ្វើម៉េច scan virus ចោល scan នៅក្នុងណា scan នៅក្នុងកុំព្យូទ័រនោះมันអាចទៅ scan កុំព្យូទ័រក្រៅហើយអាកុំព្យូទ័រយើងដើរលឿនទេយ៉ាងណាមិញ depression វាកើតនៅខាងក្នុងនេះគឺត្រូវ scan ពីក្នុងមកវិញរោគកម្មវិធីដ៏ល្អល្អបំផុតគឺអាហារផ្លូវចិត្តអ្នកណាដែលនិយាយបង្ហាញផ្លូវគិតដល់យើងនឹងឯងកណាមានដូចមានវិបត្តិផ្លូវចិត្តថាតកតងនឹងក្តីស្រឡាញ់តាំងពី2010មករយៈពេលយូរដែរហើយបានជួបមនុស្សដែលស្រឡាញ់ហ្នឹង3នាក់មកហើយប៉ុន្តែជួបហ្នឹងគឺជួបហ្នឹងលក្ខណៈច
ចិត្តខ្ញុំហ្នឹងគឺតែងតែមានបញ្ហាថាទោះជាគេមានគូបើថាឃើញទៅត្រូវស្រឡាញ់គឺស្រឡាញ់ហើយវាប៉ះពាល់ទៅដល់ផ្លូវចិត្តមែនតើហើយថ្មីថ្មីនេះស្រឡាញ់គេដែរតែឥឡូវគេចិត្តចូលរោងកាយដូច្នេះអ្វីដែលដំណោះអ្វីដែលកណាចង់បានគុំតែចង់បានតើតើគួរប្រតិបត្តិចិត្តបែបណាគួរតែប្រុងប្រយ័ត្នចិត្តបែបណាដែលកុំឲ្យជួបមេរៀនវាដដាលដដាលដែលជួបឲ្យស្រឡាញ់ជួបឲ្យស្រឡាញ់ហើយវាប៉ះពាល់ទៅដល់ផ្លូវចិត្តកណាមែនតើវាត្រូវធ្វើការឲ្យត្រូវប្រវាក់ចិត្តដោយសាររឿងហ្នឹងទៀតគឺវាប្រវាក់មែនហើយសំណួរទី2ចង់សួរថាការដែលយើងកណាអានសភៅឥឡូវហ្នឹងគឺខនតាមើលសភៅទៅដោយបត់លោកព្រះសវត្តថាបើសិភៅអានភកលយាដាច់ជាសិភៅតើវាពិបាកមែនតើដល់ពេលអញ្ចឹងតាកតងរឿងពីរហ្នឹងឬក៏តាកតងដែលថាបញ្ហាគូបាកណាដែលថាអានទៅមិនសូវជាចងចាំអញ្ចឹងបងដល់អញ្ចឹងចង់ឲ្យលោកបងផ្ដាល់ជាដំណោះស្រាយឲ្យវិធីសាស្ត្រប្រុងប្រយ័ត្នចាប់បែបណាអាគិតថារឿងស្រឡាញ់ហើយវាមិនបានហ្នឹងមិនមែនតែកត់មួយហ្នឹងមានអ្នកជួបទេបាទអាត្មាជួបដែរហ្នឹងអឺត្រូវដឹងថាវាជារឿងសាមញ្ញបើមិនឲ្យពុទ្ធជនហ្នឹងកើតចិត្តស្រឡាញ់វាទល់ចិត្តរបស់ព្រះអរហន្តអីបើមិនរហ័នទេគឺរហាមនឹងឯងនឹងឯងវាធម្មតាតើនោះឥឡូវមើលទាំងអស់គ្នាសើជួបឯងបញ្ហាអញ្ចឹងអញ្ចឹងមិនមែនតែប្រុសប្រុសទេសិនសិសមុទ្រក៏ច្រៀងថាម៉េចគ្មានទេក្រមុំចិត្តនោះដែរលឺឯងមានក្រមុំចិត្តឯងនោះនេះគ្មានទេបើកមុំកាយអីមានកមុំចិត្តអាឃើញគេនឹកគេហ្នឹងមានណាទៅហាមកោតអាហ្នឹងទៅហាមអីចិត្តយើងវសអង្គចិត្តលោកហាមកោតផងក្នុងវិន័យលោកសង្ឃហាមតកាយនឹងវាចាទេចិត្តអត់ហាមទេបើហាមចិត្តទៀតមិនបាច់បួសបដ ாய் មែនណាចិត្តអត់កាត់វិន័យទេគេថាអីលោកអីក៏ស្រឡាញ់គេនឹកគេចឹងទេពុទ្ធមានហាមឲ្យនឹកណាអរឿងពិខោបាយប្អូននោះដែរស្ដាប់ហ៎ព្រះអង្គមានកាត់ទោសណាអានឹងចិត្តវាចឹងហើយយើងមាននឹកគេឡើងបាយប្អូនអត់លៀងនៅហ្នឹងអឺឥឡូវថ្មគ្រាន់តែនិយាយថារឿងចិត្តហ្នឹងវាអញ្ចឹងហើយណាតែកុំប្រៀបថាម៉េចចិត្តក៏មិនដូចគេអាគេក៏វាមិនដូចយើងដែរគេមានរឿងអីផ្សេងពីយើងទៀតចឹងណាវិខសម័យព្រះមួយដែលស្ដាប់ឯងរឿងវិខបាយប្អូនឬរឿងនាងនាងសេរីមានាងសេរីមាពីមុនគាត់រស់ស៊ីផ្លូវភេទប៉ុន្តែរំដាប់ VIP បើអ្នកទៅគេងមួយគាត់សិតតែកូនអ្នកមានមិនទៅបានមកយប់1000កហបណៈ1000កហបណៈបើដូរជាលុយយើងប្រហែលជា 3-4000 ដុល្លារអាមេរិកថ្លៃហ៎ថ្លៃចឹងប្រហែលថ្មអីនឹងទៅមួយរួចក្រោយមកគាត់ស្ដាប់ធัวគាត់យល់គាត់លះបងលបហ្នឹងតែវានៅស្អាតពិខមអង្គឮក្រណាឮណាឮថានាងហ្នឹងស្អាតណាហើយនៅវត្តហ្នឹងគេចាប់ស្លាកនាងហ្នឹងធ្វើទៀនរាល់សប្ដាហ៍ហើយពិខចាប់លេខរៀងទៅឆាននៅផ្ទះនាងហ្នឹងពិខមកអង្គនឹងដេកតន្ទឹងចង់ទៅកណ្ដាលឺកណ្ដាលឺឈ្មោះអត់ដែរឃើញដល់ពេលដល់វេនពិខនឹងទៅថ្ងៃហ្នឹងនាងនឹងឈឺអត់បានតែងខ្លួនទេអង្គុយចាំមើលថានាងហ្នឹងឯណាសេរីមាពិខប្រាប់ថាមែនទេអ្នកបម្រើដល់ពេលគេរៀបចង្ហាន់ហើយបានគេគ្រាមកឈឺអត់បានតែងខ្លួនទៀតពិខនឹងគ្រាន់តែឃើញនាងហ្នឹងហ៎និយាយពីអកិលេសក្នុងចិត្តរបស់លោកចេញមកលោកក្រោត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 លេបបាយលេងរួចមកជក់មាត់
ឈឺហើយនៅតែស្អាតហើយចង់កាមតន់ឈឺមិនទៅមួយទៀតអត់តែងខ្លួនផងស្អាតហើយចាំតក់មុំតែងទៅមិនទេឆានបាយនៅនឹងក៏ឆានអត់កើតយកមកកត់វិញក៏ដេកទុកអាបាយប្អូនពេញតាបាត់ពី2ថ្ងៃនោះឥឡូវសួរថាចិត្តវាមិនមែនចិត្តយើងចិត្តលោកទេចិត្តដែលមានតណ្ហាចិត្តដែលមានលោភៈមិនថាលោកថាប្រសក់ទេវាមានដូចតែគ្នានោះអញ្ចឹងມັນយូយូផ្អើលលោកមួយរឿងលោកមួយនិយាយពីផ្អើលទៅផ្អើលស្អីកន្លះចុកខ្លួននោះណាពោតមួយនោះបាញ់ពេញពិភពលោកនឹងស្អីអាវុធបលៃលោកធម្មតាណានោះហ្នឹងហើយបាយប្អូនឡើងប្រហែលថ្ងៃរហូតនាងហ្នឹងក៏ស្លាប់ទៅស្លាប់ទៅព្រះអង្គឲ្យយកទៅដាក់នៅកដាលវាលឲ្យការពារកុំឲ្យសัตว์ចោះគ្រប់3ថ្ងៃប្រកាសឲ្យគេទៅមើលហើយឲ្យភិក្ខុនឹងព្រមភិក្ខុគាត់ដល់ឮថាមកទៅមើលសេរមាទៀតអត់ដឹងគេស្លាប់ហ៎ដេកនៅក្នុងគាត់ដល់ឮថាទៅមើលសេរមាទៀតអាចដេកអត់បាយ3ថ្ងៃក្រកក្រេះចង់ទៅឃើញទៀតដល់ទៅឃើញទៀតសពនឹងឡងហោមប៉ុណ្ណាណីណាហើយហៀទឹកមកគ្រប់ទ្វារតាមភ្នែកតាមតាជាតកោចេញមកអីចឹងមិនដែរភិក្ខុនឹងឃើញហ្មងហ្នឹងមិនដែរនៅក្នុងវិធីសាស្ត្រមានលើអាត្មាមិននិយាយវែងឆ្ងាយថាដើម្បីការពារចិត្តនឹងកុំឲ្យវាឆាប់ធ្លាក់ទៅក្នុងរឿងហ្នឹងពេកអ្វីដែលល្អបំផុតយើងឥឡូវនេះមិនមែនជាយោគីវិចោបើយោគីយោគីវិចោលោកច្រើនទៅពិចារណាសាកសពពិចារណាសាកសពហ្មងអាហ្នឹង straight away ហ្មងប៉ុន្តែមួយទៀតពិចារណាអាការៈ32ក្នុងខ្លួនយើងមានសក់មានខ្លាញ់មានខ្ទួសមានឈាមបើថាមើលគេមើលហួសថ្ពាល់មើលឲ្យដល់ក្នុងថ្ពាល់វាមានអីហ្នឹងហើយមើលមើលមកមើលហ្នឹងហើយស្បែកតន្ទីទេប៉ុន្តែនិយាយហ្នឹងមិនមែនអាត្មាហ្នឹងវាអស់ចាអីទេគ្រាន់តែនេះជាវិធីសាស្ត្រដែលការពារដូចយើងមើលត្រីមួយចឹងបើសិនយើងខំត្របាក់ត្រីមួយដោយមិនប្រយ័ត្នវាស្លាក់ឆ្អឹងតែបើយើងទើសនឹងឆ្អឹងដោយចោលសាច់អានឹងវាខាតចឹងនៅក្នុងមនុស្សទាំងអស់អញ្ចឹងការពារកុំឲ្យវាចូលទៅក្នុងតណ្ហាយើងរៀនសម្លឹងទោសស្អីដែលមិនស្អាតនៅក្នុងនឹងរាប់អានគ្នាអញ្ចឹងមកគេថាពីមិត្តភក្តិទៅស្នេហាគឺរអិលជាងពីស្នេហាមកមិត្តភក្តិមែនទេអញ្ចឹងមែនទេរាប់អានគ្នាអញ្ចឹងមិនបាច់តែមិនប្រពន្ធគេប្រពន្ធគេក៏ដោយអញ្ចឹងនិយាយមិនអញ្ចឹងហ្នឹងហើយអញ្ចឹងបាត់ពេលវាធ្លាក់ទៅក្នុងអាហ្នឹងគេថាដូចល្ងងដូចល្ងឹតទេណា love is blind ណាមានរឿងមួយគេលេងប្អូនហ្នឹងទៅស្រឡាញ់បរិសម្នាក់ហ្នឹងដូចបិសាអញ្ចឹងហើយបងចេះតែហាមហើយប្អូនហ្នឹងមកបិទភ្នែកបងចេះហើយសួរថាបងឯងមើលឃើញទេថាបិទភ្នែកអញ្ចឹងមើលមិនឃើញហ្នឹងហើយស្នេហាវាអញ្ចឹងឯងគេមើលឃើញសាមញ្ញអាឯងដេកមិនសុខមែនទេវាមិនមែនបញ្ហាគេស្អាតទេអ្នកខ្លះទៅស្រឡាញ់ប្រពន្ធគេលែងគ្នាហើយហ្នឹងប្តីគេឡងធុញខូចមុខធុញចង់ងាប់ហើយឯងហ្នឹងបានគេមកត្អូញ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 បាក់ចិត្តស្រឹមឥឡូវមកពីគេស្អាតឬក៏មកពីយើងស្រឡាញ់ហ្នឹងហើយជាពិសេសលោកលោកគ្រូធំធំច្រើនតែបាក់ចិត្តលើនាងណាដែលខូចចិត្តរឿងស្នេហាហ្នឹងមកឲ្យលោកជួយដោះស្រាយវិបត្តិផ្លូវចិត្តដោះលោកធ្លាក់ចុះក្នុងវិបត្តិហ្នឹងផងណែនឹងវិធីមានតែការពិចារណាអាការៈនឹងឯងរៀនមើលទាំងអំពើទាំងអីទាំងអស់វាមានវិជ្ជមាននិងអវិជ្ជមានកុំមើលតែម្យ៉ាងកុំឃើញតែស្អាតឃើញចំណុចខ្វះខាតផងនឹងចឹងប៉ុណ្ណឹងហើយមិនបន្តយើងត្រូវធ្វើតាឆ្ងាយទៀតហ្នឹងអ
ឧត្តមង្គេណវន្តេហង្បាតបង្សងវរុទ្ធមង្ពុទ្ធេយុកាលិតោទុសោពុទ្ធោកាមេតោតង្មេមង្ឧត្តមង្គេណវន្តេហង្ធម្មញ្ញចតុវិធំវរង្ធម្មេយោទុសោធម្មោកម្មតតង្មេមង្ឧត្តមង្គេណវន្តេហង្សង្ខញ្ញចតុវិធោតមង្សង្ខេយោខលិតោទុសោសង្ឃោកម្មតតង្មេមង្ទុងអនាដាយខ្ញុំព្រះករុណាបានហើយក្នុងព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាម្ចាំងសូមព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាម្ចាំងអត់នៅទូនោះដល់ខ្ញុំព្រះករុណាណាហើយយើងឥឡូវកម្មវិធីព្រះធម៌ទេសនាបញ្ចប់ត្រឹមហ្នឹងហើយថតរូបផងហ្នឹងហើយអ្នកណាចង់ថតរូបយើងថតណាម៉ោង4គត់លោកម្ចាស់គ្រូនឹងនិមន្តចេញដំណើរទៅខ្វាងជូណាហ្នឹងហើយយើងហើយ